ិមិត្តរដ្ឋទេសនិកជនជាទីមេត្រីស្វាគមន៍នៅក្នុងថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លាយផ្លាយនៅជុំវិញពិភពលោករបស់ទ្រតួ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាការពិតជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះគឺបានពំនាំនៅវីដេអូផ្លាយចំនួន3ទៀតហើយដើម្បីចែកជូនប្រិមិត្តរដ្ឋទេសនិកជនក្នុងការទទួលជ្រាបថាតើពីមួយថ្ងៃទៅមួយថ្ងៃសកម្មភាពរបស់មនុស្សមានអ្វីកើតឡើងខ្លះនោះដូច្នេះហើយដើម្បីកុំឲ្យខាតពេលយូរចូលទៅវីដេអូទី1គឺលើកឡើងពាក់ព័ន្ធទៅនឹងសត្វតោមួយក្បាលបានព្យាយាមវាយប្រហារក្មេងប្រុសម្នាក់តាមរយៈកញ្ចក់សត្វតោមួយក្បាលបានខិតខំប្រឹងប្រែងវាយប្រហារក្មេងប្រុសម្នាក់ក្នុងគោលបំណងអាក្រក់តាមរយៈកញ្ចក់នៅឯសួនកំសាន្តឌូបៃនៅអាមីរ៉ាត់អារ៉ាប់រួមនៅក្នុងវីដេអូនេះបានបង្ហាញពីសត្វតោត្រូវបានគេដាក់នៅក្នុងរបងឃុំឃាំងដោយវាបានធ្វើសកម្មភាពនៅពីក្រោយក្មេងប្រុសនោះហើយព្យាយាមម្ដងហើយម្ដងទៀតដើម្បីវាយប្រហារក្មេងប្រុសដោយឆ្លងកាត់តាមកញ្ចក់បរិះម្នាក់ដែលត្រូវជាឪពុករបស់ក្មេងប្រុសបានប្រាប់ថាកូនប្រុសរបស់គាត់អស់កម្លាំងកូនប្រុសរបស់គាត់អស់កម្លាំងខ្លាំងនៅពេលដែលដើរកំសាន្តនៅក្នុងឧទ្យានហើយគាត់បានសម្រេចចិត្តសម្រាកបន្ទាប់មកសត្វតោក៏ដើរសំដៅមករកក្មេងនោះតែប្រិមត្តរទេសនិកជនជាទីមេត្រីបងវាយអារម្មណ៍មកតាមដានជាមួយនឹងវីដេអូទី2របស់យើងគឺលើកយកពពាន់ទៅនឹងទីក្រុង Colony បានបង្កើតហ្គេមដ៏ធំបំផុតមួយដែលមានអ្នកចូលរួមទស្សនាប្រមាណ 350,000 នាក់អ្នកទស្សនាប្រមាណជាង 350,000 នាក់ត្រូវបានប្រមូលផ្តុំគ្នានៅក្នុងទីក្រុង Colony ក្នុងព្រឹត្តិការណ៍ Gamescom ដែលបានចាប់ផ្ដើមកាលពីពេលថ្មីៗនេះ Gamescom ជាពិព័រណ៍ពាណិជ្ជកម្មដ៏ធំបំផុតមួយសម្រាប់ហ្គេមវីដេអូនិងការកំសាន្តនៅក្នុងទ្វីបអឺរ៉ុបវាជាព្រឹត្តិការណ៍ដ៏ធំប្រចាំឆ្នាំសម្រាប់ការបង្ហាញល្បែងកំសាន្តនិងការកំសាន្តនៅទ្វីបអឺរ៉ុបអ្នកគាំទ្រមានឱកាសបើកមើលការប្រកួតមួយចំនួនដែលមិនចាំបាច់មានការចាក់ផ្សាយដូចជា Electronic Arts ដែលជាកីឡាបាល់ទាត់ដ៏មានប្រជាប្រិយភាពរបស់ FIFA និង Game Cyber Park ឆ្នាំ2077ប្រិមត្តរទេសនិកជនសម្រាប់វីដេអូជាបន្តទីនេះគឺចង់បង្វែរអារម្មណ៍លោកអ្នកមកតាមដានក៏ដូចជាទស្សនាពីការលេងកីឡាប្រពៃណីរបស់ប្រជាជនចិននៅឯខេត្តហ៊ីប៉ៃហ្គេមប្រពៃណីទី10នៃជនជាតិភាគតិចនៃខេត្តហ៊ីប៉ៃបានចាប់ផ្ដើមបើកការប្រកួតហើយកាលពីពេលថ្មីៗនេះជាមួយនឹងអត្តពលិកជាង 1,000 នាក់តំណាងឲ្យជនជាតិភាគតិចដែលមកពីតំបន់ជុំវិញចំនួន10ផ្សេងគ្នាអរ៉ុបត្រួសត្រាសកីឡាក្នុងនោះរួមមានដូចជាកីឡាប្រពៃណីចិនសិល្បៈក្បាច់គុនក្បាច់គុនឃូជូកីឡារត់កីឡាបោកចំបាប់របស់ចិននិងកីឡាកាយសម្ព័ន្ធជាដើម